រលកសញ្ញាវ៉ៅមកពីប្រព័ន្ធផ្កាយផ្សេងកាលពីជិតកន្លះសតវត្សមុននៅតែជារឿងដ៏អាថ៌កំបាំងកាលពីជិតកន្លះសតវត្សមុនមនុស្សលោកយើងលើផែនដីបានចាប់អារម្មណ៍រលកសញ្ញាដ៏ពិសេសមួយដែលត្រូវបានគេសម្រាយចេញជាពាក្យថាវ៉ៅហើយដែលកាលពីសម័យនោះមនុស្សមួយចំនួនមានការជឿជាក់ថាវាគឺជាសញ្ញាភ្នាក់មកពីជីវិតនៅក្រៅភពឬពួកអេលៀននោះឯង រលកសញ្ញាវ៉ៅដ៏អាថ៌កំបាំងខាងលើនេះគឺត្រូវបានចាប់យកដោយទេលេស្កូបមួយនៅលើផ្ទៃផែនដីកាលពីថ្ងៃទី15ខែកក្កដាឆ្នាំ1977វាត្រូវបានគេអះអាងថ្មីៗនេះថាអាចជះមកពីប្រព័ន្ធភពផ្កាយមួយដែលមានឈ្មោះថា1818ដល់1980ម្ភៃប្រាំបីដល់1984ម្ភៃប្រាំមួយសែសបមួយរយម្ភៃបីដែលស្រដៀងទៅនឹងព្រះអាទិត្យយើងនិងស្ថិតនៅចម្ងាយ 1875ប្រាំបួនចុចសែសបប្រាំមួយត្រីលានគីឡូម៉ែត្រពីភពផែនដីយើងដែលមានទីតាំងស្ថិតនៅកញ្ចុំផ្កាយសាទីការីសនៅលើផ្ទៃមេឃតារាវិទូមួយរូបដែលមានឈ្មោះថាអាល់បាតូកាបាលេរ៉ូបានប្រាប់ទៅកាន់សារព័ត៌មានឡៃសៃអិនកាលពីពេលថ្មីៗនេះថារលកសញ្ញាវ៉ៅគឺត្រូវបានវិទ្យាមណ្ឌលតារាសាស្ត្រ SETI ចាត់ទុកថាគឺជាបេក្ខភាពល្អជាងគេបំផុតដែលត្រូវ បានទេលេស្កូបឬផែនដីចាប់បាននៅក្នុងដំណើរការស្វែងរកជីវិតឆ្លាតវៃឬពួកអេលៀននៅប្រព័ន្ធភពផ្កាយដទៃបើតាមអង្គការ NASA ដំណើរការនេះចាប់ដើមឡើងតាំងពីពាក់កណ្ដាលសតវត្សទី26មកម្ល៉េះជំវិញការសិក្សាស្វែងយល់អំពីបាតុភូតខាងលើនេះតារាវិទូជូរីអេម៉ាន់មកពីសាកលវិទ្យាល័យរដ្ឋអូហាយូតាមរយៈការស្រាវជ្រាវរបស់មជ្ឈមណ្ឌល SETI ដោយប្រើប្រាស់តេឡេស្កូបមួយដែលមានឈ្មោះថា Big Ear បានពន្យល់ថារលកសញ្ញាវ៉ៅគឺពិតជាខ្លាំងក្លាមិនគួរឲ្យជឿក៏ប៉ុន្តែវាមានរយៈពេលខ្លីតែប៉ុណ្ណោះដោយអូសបន្លាយប្រមាណជា1នាទីនិង12វិនាទីយ៉ាងណាក៏ដោយក្រោយការពិភាក្សាប៉ុន្មានទសវត្សក្រោយមកអ្នកវិទ្យាសាស្ត្រនៅតែមិនទាន់ដឹងថារលកសញ្ញាសម្រាយចេញពីពាក្យវ៉ៅនោះគឺត្រូវបានបង្កើតឡើងដោយសារអ្វីនៅឡើយបើតារាវិទូកាបាល កាបាឡេរ៉ូបានពន្យល់ថាវ៉ៅនោះក៏អាចត្រូវបានបង្កើតឡើងដោយព្រឹត្តិការណ៍អវកាសមួយចំនួនដូចជាការឆ្លងកាត់នៃផ្កាយដុះកន្ទុយ Comets ជាដើមនិងមិនមែនជាពួកអេលៀនអ្វីនោះទេទោះបីជាបែបនេះក្តីបើយកមកការគិតថាអេលៀនគឺពិតជាមានមែននោះវាក៏មិនខុសពីអ្វីដែលមនុស្សឬភពផែនដីធ្លាប់បានធ្វើនោះដែររលកសញ្ញាវ៉ៅនេះគឺមិនខុសអំពីរលកសញ្ញាពាក្យថា Hello ឬសួស្តីដែលកាលពីឆ្នាំ1974មនុស្សលោកបានផ្ញើ ទៅកាន់កញ្ចុំផ្កាយដ៏ធំមួយដែលមានឈ្មោះថា M13 ដែលមានចម្ងាយប្រមាណជាង 22,000 ឆ្នាំពន្លឺពីយើងនៅឡើយគួរបញ្ជាក់ផងថាមិនទាន់មានការរកឃើញឬក៏មានគម្រោងសិក្សារកភពនៅជុំវិញផ្កាយ 2MASS 19,28,1982,2640,123 ដែលជាអាចប្រភពដើមនៃការបញ្ចេញរលកសម្លេងរលកសញ្ញាវ៉ៅនៅឡើយទេយ៉ាងណាក៏ដោយក្រុមអ្នកវិទ្យាសាស្ត្របានពន្យល់ថា គួរតែធ្វើការសិក្សាទៅលើប្រភេទតារាដែលខុសប្លែកពីព្រះអាទិត្យផងប្រសិនបើយើងចង់ឲ្យលទ្ធផលទទួលបានកាន់តែទូលំទូលាយព្រោះកន្លងមកនេះក្រុមតារាវិទូបានប្រឹងប្រែងផ្តោតតែទៅលើពួកតារាដែលស្រដៀងនឹងព្រះអាទិត្យយើងតែប៉ុណ្ណោះ